ស្នេហាដាយណូសលតែស្រមោលក្បែរកាយតែឆ្ងាយបេះដូងវងវែងសងសារ។រស្មីហងមាសCD វ៉ុល៤៦៦ចេញលក់ស្របពេលថែមជូនពិសេសទិញ៥ថែម៥ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី៩ខែធ្នូឆ្នាំ2012រស្មីហងមាសCD Original សម្រាប់លោកអ្នក។